បងប្អូនទាំងអស់គ្នាចង់រៀននៅឧបករណ៍វងភ្លេងពិណពាទ្យតាមប្រព័ន្ធអនឡាញឬក៏រៀនផ្ទាល់ជាមួយខ្ញុំអាចតាក់ទងតាមរយៈលេខទូរស័ព្ទ 010 Thank you.
Thank you.